Sao mình đây mà ăn chăm từ tuột ca bị lột nâng vị một tự nhiên cái lệch miên trong át ma chia bôi nhạc khen ta chân rồi cả đau có sao nhóm xôn an sẽ được xây đa pre rây ya bồ côn chia bon pre có sơ bol chia mong côn đo sạp sạt cụ nề hi yo si la samadhi panya vị một tự nhiên na bậc phiêu ti hi yo to khen tăng chân na cụ sa la chăm pun chăm itu tentang yoga nimun thì banya nâng vị một tự nhiên cái lếch miênក្នុងអាត្មាជាបុញ្ញខេតាចន្ទ្រកាដោយកុសលខ្ញុំសូមអនុសេសស័យដល់ព្រះរិយបុគ្គលជាបុត្រព្រះទសពលជាមង្គលដល់សំសត្វឥចេវមច្ចន្តនមសនេយ៉ាងនមសមាណោរតនតយ៉ាងយ៉ាងពុញ្ញភិសន្តាំងវិពុលังអលដ្ឋังតាសានុភាវេនហតន្តរាយោខ្ញុំសូមអនសេរសំទោខ្ញុំសូមអ្នកមាសការលើកហដ្ឋាអនសេរស័យបង្គំគុណទាំង3ពលលោកត្រៃលោកាសូមបនកងកុសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដោយចលសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយសត្រូវកំបីមានដោយកម្លាំងអនុភាពបញ្ញលាភជាប្រធានកងពេញរិស័យមានសូមអន្សានក៏មានមួដោយគុណនមស្ការត្រៃរតនាប្រសាគួរសូមអានិសង្ឃនោះដាក់ដល់ឋាននិព្វានងសុបតិបណ្ណោភគវតោសាវកសង្ឃោពុជុបតិបណ្ណោញាយបតិបណ្ណោភគវតោសាវកសង្ឃោសាមីជីបតិបណ្ណោភគវតោសាវកសង្ឃោយានិដាងចតារិពុរិសយុកានិអដ្ឋពុរិសបុគ្គលាអេសភគវតោសាវកសង្ឃោអាហុនេយោបាហុនេយោដាគិនេយោអញ្ជលិករណេយោអនុត្តរាងពុញ្ញកេតាំងលោកសាវណ្ដាមិចេតិយ៉ាងសបាំងសបដ្ឋានេសុបតិទិតាំងសារីរិកតាតុមហាបោធិបុទ្ធារូបាំងសកលੰសដាខ្ញុំសូមថ្វាយបង្គំពួកព្រះបរមចេតិយព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគួរនឹងដោយលំអត់លើកកំបងអញ្ជលីគិមការលុបទៅខាងធោអត់មានយកមកធោនឹងអត់អីទេបាច់គិមការលុបទៅរួចចាតោផងទាំងឡាយសត្វត្រូវទោះចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយមេត្រីថ្លៃវិសិទ្ធសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាហងអត់អីទេចាំបាច់មិនចាំបាច់យកមកទេធោអត់បាច់យកមកទេធោរៀបតម្រៀបយកតែម្ដងទេណានឹងហើយប៉ុន្តែអាចនៅត្រង់នេះអាចថាហើយប៉ុន្តែអាចនិមន្តគុំនៅខាងលើនោះហ្នឹងហើយថ្វាយក្រោយពីថ្វាយបង្គំហើយក្រោយពីថ្វាយបង្គំហើយយកអាសនៈមកខាងនេះខ្លះទៀតមកប៉ុន្តែនិមន្តខាងនេះហ្នឹងហើយដាក់មកនឹងសិនហើយចាំរើឡើងតាមនេះមុនចូលមកតាមលំដាប់មកវិខុសាមណេរចូលមកតាមលំដាប់មកញាតិញោមអាចទៅខាងស្អីលវតីទៅខាងនេះហើយវិខុសាមណេរយើងគង់តែ
trầm này ban đấy nữa nhưng ai mà tam nâng máu thì nhận nhôm nữ mặt hàng khăn này thì dừng trầm nâng mặt hàng này máu thì translator mà cái lại này hay microphone dọc mùi tiền máu ngày ý nào chân mà tụi điệp chùa má cho con tao làm đạp á cho con nơi sao cho tao làm đạp má đây trong đi ban này sầm đạp là chùa cõi tại trong đi ban này cho tao làm đạp sao má hay dừng thay bằng cung để sao mà này cho má cho thay bằng cung tao làm đạp điệp chùa đừng điệp chùa tam đi nâng má hay chăm dừng thay bằng cung prong kia mà cho để bên dưới rồi cùng toàn ao cho cha ấy nên cháu bảo cho coi tam làm đạp á cho mà cho điệp cho ông tam làm đạp á này phải dừng thầy cùng luộc 200 anh tỷ chân dừng grab thầy bằng cùng ra mà hạt thì đã từng ngọc thì dừng mình grab thầy bằng cúng đòi mệnh phần tỷ văn đà mỹ chứng mà thì rằng đó mình đã mà thì rằng hay tham phần tỷ thì trong người thì mà đó Vanda mi mahate rang bhante Sadhu sukhi hodu nibbana sappatya hodu Vanda mi mahate rang bhante Sukhi hodu nibbana sappatya hodu Vanda mi mahate rang bhante Sukhi hodu nibbana sappatya hodu Sadhu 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 Tom hepi pande sukhita hotha nidukha hotha Sadhu nibbana sappatya hoduမြန်မာလိုပြောမှာလားအင်္ဂလိပ်လိုပြောမှာလားမြန်မာလိုပြောမှာဖယားဟောတော့မဟုတ်ဘူးပေါ့နော်နီတိမှာပြောတဲ့ဇာလေးတစ်ခုရှိတယ်။ဘာလဲဆိုတော့ဒနဝါခုနဝါလောကေတဗ္ဗာဒိတာယပါကတောဆိုပြီးတော့ပြောတာရှိတယ်နော်။ဒနဝါဆိုတာဥစ္စာနဲ့ပြည့်စုံတဲ့ပုဂ္ဂိုလ်စီပါရေးကောင်းတဲ့သူတွေခုနဝါဆိုတာဂုဏ်ရှိတဲ့သူတွေဒီဘက်ကလို့ပြောတော့ယာရုရှိတဲ့သူတွေပညာတတ်တဲ့သူတွေလည်းပြောရင်ပြောလို့ရတာပေါ့နော်အဓိကတော့ဂုဏ်ဆိုတဲ့ဥစ္စာမျိုးကကိုဘာနဲ့ဂုဏ်တတ်တဲ့ပုံမူတည်တာပေါ့အဲ့တော့ဒနာရှိတဲ့ပုဂ္ဂိုလ်တွေဂုဏ်ရှိတဲ့ပုဂ္ဂိုလ်တွေကတဗ္ဗာဒိတာယပါကတောအယမျက်နှာတိုင်းမှာနာမည်ကြော်ကြားနိုင်တယ်တဲ့ញ្ញាពីព្រះមហាធិរៈដើម្បីបានកាសវិប្រែជាភាសាខ្មែរហើយថ្ងៃនេះព្រះមហាធិរៈលោកលើកយកនៅភាសាបុរាណមកសម្ដែងជាធម្មទានក្នុងពេលនេះហើយភាសានឹងលោកចង់សម្ដែងពីធនវៈបញ្ញាវៈលោកីណាបញ្ញាវៈហ្នឹងប្រែថាអ្នកដែលមានទ្រព្យធនធានហើយបញ្ញាវៈហ្នឹងជាអ្នកដែលមាននៅបញ្ញាច្រើនហើយបុគ្គលដែលមានទ្រព្យធនធានហើយមានបញ្ញាច្រើនហ្នឹងគឺជាអ្នកដែលញ៉ាំងនៅលោកហ្នឹងឲ្យបាននៅសេចក្តីសុខទាំងណាဒီမှာပြောလို့တဲ့တဏဆိုတဲ့စကားလုံးကအရိယာပုဂ္ဂိုလ်ကြီးပိုင်ဆိုင်တဲ့တဏဥစ္စာမျိုးဆိုတာမဟုတ်နော်တရားသီလအစရှိတဲ့ဥစ္စာတွေကိုဆိုတာမဟုတ်ဘူးတဏဆိုတာရိုးရိုးလောကီစီဝဥစ္စာကိုဆိုလိုတာအလားတူပဲဂုဏဆိုတဲ့စကားလုံးကဂုံဆိုတဲ့စကားလုံးကိုပြောပြမယ်လို့အဲ့ဒီဂုံကကိုကဘာနဲ့ဂုံယူတတ်တယ်လဲဘယ်လိုဂုံမျိုးကိုမမောတယ်လဲနဲ့လည်းဆိုင်သေးတာပေါ့နော်ဟိုမှာကောင်းတာကိုလည်းဂုံရှိတယ်လို့မကောင်းတာလည်းဂုံရှိတယ်ပေါ့အဲ့တော့ကိုက
ကောင်းမှုတွေနဲ့ဂုဏ်ယူတတ်လို့ရှိရင်နာမည်ကောင်းထွက်တယ်မကောင်းမှုတွေနဲ့ဂုဏ်ယူတတ်လို့ရှိရင်နာမည်ဆိုးထွက်တယ်အဲ့လိုတော့ကြွားမှာပေါ့ ហើយធនធានក្នុងទីនេះហ្នឹងគឺលោកមិនមែនសំដែងយកទៅដល់នៅក្នុងអរិយទ្រព្យឯនោះទេគឺធនធានធម្មតាណាហើយគុណវ៉ាគុណក្នុងទីនេះក៏គុណហ្នឹងវាមានពីរប្រការដែរណាគុណហ្នឹងគឺអាស្រ័យនឹងការធ្វើរបស់យើងកាលណាបើយើងធ្វើនៅអំពើអាក្រក់ក៏វាបានវាចេញឈ្មោះវាល្បីដល់ខាងអាក្រក់ដែរបើយើងធ្វើនៅកុសលនៅបុណ្យនៃច្រើនអញ្ចឹងក៏វាបានឈ្មោះថាជាអ្នកធ្វើបុណ្យកុសលនៃច្រើនដែរអាហ្នឹងអាស្រ័យនឹងការធ្វើរបស់យើងដែរណាဒီပြတော့ကသာသနာဝန်ထမ်းတွေဖြစ်နေတဲ့အခါကျတော့စီပါဥစ္စာလိုဟာမျိုးကိုမျှော်လင့်လို့မရဘူးစီပါဥစ္စာကိုမျှော်လင့်ရင်လည်းပဲယဟန်တိတ်ခါတာမဏေတိတ်ခါကုန်သွားလိမ့်မယ်ပေါ့နော်အဲ့တော့စီပါဥစ္စာဆိုတာကိုတော့ဒါမမျှော်လင့်တာကောင်းတယ်ပေါ့နော်ဂုံဆိုတဲ့နေရာမှာကျတော့ကိုကကောင်းတဲ့ဂုံတွေကိုတန်ဖိုးထားတတ်ဖို့လိုတယ်ကောင်းတဲ့ဂုဏ်တွေကိုလေးစားတတ်ဖို့လည်းလိုတယ်။ကောင်းတဲ့ဂုဏ်တွေကိုပြုစုပြောထောင်ပြီးတော့ကျင့်သုံးတတ်ဖို့လည်းလိုတယ် ហើយក្នុងទីនេះចំណែកសម្រាប់យើងជាសាមណៈយើងមិនគប្បីនឹងជាប់ជំពាក់នឹងធនធានទ្រព្យសម្បត្តិនោះទេកាលណាបើយើងជាប់ជំពាក់នឹងធនធានទ្រព្យសម្បត្តិហ្នឹងវាអាចនាំឲ្យយើងហ្នឹងទៅកើតជាពួកប្រែដែលជាដើមហ្នឹងហើយយើងមិនគប្បីនឹងនេះជាប់ជំពាក់នឹងពួកហ្នឹងទេហើយយើងគប្បីត្រេកអរនឹងរបស់ដែលយើងគប្បីមានយ៉ាងហ្នឹងណា ။အဲ့တော့နောက်တစ်ခုကသီလဝါပညာဝါမစ္ဆောသဗ္ဗလောကေဟိပူဇိတောဆိုပြီးတော့ရှိတယ်နော်။အဲ့တော့သီလဝါဆိုတာကိုယ်ကျင့်တရားကောင်းတဲ့သူပညာဝါဆိုတာကြတော့ပညာတတ်တဲ့ပုဂ္ဂိုလ်ပြောကြပါစို့နော်။အဓိကတော့ဒီမှာဆိုတော့ဒါကတော့ပညာရေးအမျိုးမျိုးပေါ့နော်ဒီလိုဥပဒနာပညာတွေမဲ့ပညာတွေပါတာပေါ့နော်ဒါတွေအကုန်လုံးရှိတဲ့သူအဲ့ဒီပုဂ္ဂိုလ်မျိုးကြတော့တဲ့တဗ္ဗလောကေဟိပူဇိတောတလောကလုံးကပူဇော်ထိုက်တယ်တလောကလုံးကပူဇော်ကြတယ်ပြောကြပါစို့နော်အဲ့တော့ဒီနေရာမှာကိုကအပူဇော်ကံပုဂ္ဂိုလ်ဖြစ်တဲ့အတွက်ကိုယ်ချင်းတရားကိုပုတ်ပြီးကောင်းအောင်ကြိုးစားနေဖို့လိုတယ်ကိုယ်ပညာရေးချင်းကိုလည်းအများကြီးမြင့်တင်နေဖို့လိုတယ် ហើយលោកលើកមួយទៀតគឺសិលវៈបញ្ញាវៈជាដើមហ្នឹងគឺថាយើងក៏បីជាអ្នកមានសិលកណាយើងជាសាមណៈអញ្ចឹងយើងក៏បីជាអ្នកមានសិលហើយមានបញ្ញាហ្នឹងក៏បីមានឲ្យបានច្រើនកណាពេលដែលយើងមានសិលមានបញ្ញាអញ្ចឹងទៅក៏បីយើងខ្លាចនឹងយើងនឹងត្រូវខ្លាចជាអ្នកដែលគេក៏បីបូជាកាលណាបើយើងអត់មានសិលអត់មានបញ្ញាទេអាហ្នឹងបុគ្គលហ្នឹងគឺមិនក៏បីនឹងការបូជាឡើយយើងក៏បីត្រូវមានសិលបញ្ញាហើយបញ្ញាក្នុងទីនេះគឺបញ្ញាផ្សេងដែលយើងក៏បីដឹងហ្នឹងអានឹងយើងក៏បីត្រូវមាននៅក្នុងខ្លួនសន្តានរបស់យើងជាដើមហ្នឹង အဲ့တော့ဒီမှာကျတို့အားလုံးကသာသနာဝန်ထမ်းတွေဖြစ်တဲ့အခါကျတော့သီလဆိုတဲ့အရာမျိုးကမဖြစ်မနေတန်ဖိုးထားမယ့်အရာပေါ့အဲ့တော့ဒီသီလကိုတန်ဖိုးမထားတတ်ဘူးဆိုလို့ရှိရင်ချိုးဖောက်တာတွေများလာမယ်ချိုးဖောက်တာများလာရင်ကိုယ်လည်းတန်ဖိုးကြတယ်အဲ့တော့သီလနဲ့ပတ်သက်လို့ရှိရင်ကိုကလေ့လာနေဖို့လည်းလိုတယ်တကယ်ကျင့်သုံးတတ်ဖို့လည်းလိုတယ်ပေါ့ ហើយក្នុងនាមយើងជាសាមណៈយើងក៏បីត្រូវរក្សាសិលឲ្យបានល្អត្រូវយកសិលធ្វើជាតម្លៃយើងត្រូវស្គាល់តម្លៃរបស់សិលកាលណាបើយើងអត់សូវគោរពសិលយើងខ្វះកិរិយាក្នុងសិលគឺនេះយើងអត់សមគួរជាសាមណៈទេនៅក្នុងយើងជានេះហ្នឹងយើងក៏បីត្រូវដឹងការគោរពក្នុងសិលត្រូវចេះស្គាល់សិលជាដើម နောက်တစ်ခုကသီလမှာသီလကြရှုံးခြင်းရဲ့အကြောင်းပေါ့နော်သီလအားပြော့သွားခြင်းအကြောင်းတွေရှိတယ်ပေါ့အဲ့ဒီထက်ကနံပါတ်1ကအပေါင်းအသင်းပေါ့ဒါကအပေါင်းအသင်းဆိုရင်ကောင်းတဲ့အပေါင်းအသင်းတွေစီကကောင်းတဲ့အမှုကျင့်တွေကိုအတူခိုးတတ်ဖို့လိုတယ်အဲ့လိုမဟုတ်နဲ့မကောင်းတဲ့အပေါင်းအသင်းတွေစီကမကောင်းတဲ့အမှုကျင့်တွေကိုသွားပြီးအတူခိုးမယ်ဆိုရင်ကိုယ်ကျင့်တရားအကျဆင်းတယ် ហើយហេតុដែលនាំឲ្យសិលរីកចម្រើនហេតុដែលនាំឲ្យសិលថយចុះទៅហ្នឹងគឺមានច្រើននៅក្នុងទីនេះព្រះ
មហាធេរៈលោកយកការខ្សែគប់នៅមិត្តភ័ក្តិកាលណាបើយើងអត់ចេះខ្សែគប់មិត្តភ័ក្តិទេយើងទៅខ្សែគប់មិត្តភ័ក្តិដែលទ្រុសិលខ្សែគប់នៅមិត្តភ័ក្តិដែលអត់សូវមានសេចក្តីគោរពក្នុងសិលអាហ្នឹងយើងក៏គង់នឹងខ្លាយទៅជាអ្នកដែលទ្រុសិលខ្លាយទៅជាអ្នកដែលខ្វះសេចក្តីគោរពក្នុងសិលដែរអញ្ចឹងយើងក៏បីសិក្សាអំពីការខ្សែគប់តើបុគ្គលនឹងគួរខ្សែគប់ឬក៏មិនគួរខ្សែគប់តើបុគ្គលនឹងជាអ្នកដែលគោរពសិលល្អដែរឬទេអញ្ចឹងសំខាន់ណាស់កណាការខ្សែគប់នៅបុគ្គលខ្សែគប់នៅមិត្តភ័ក្តិជាដើមនឹងយើងក៏បីមើលកណាနောက်တစ်ခုကကိုကျန်တရားကြရှုံးခြင်းရဲ့အကြောင်းထဲမှာပါလဲဆိုတော့ဝိတ္တကမဝတ္ထုတွေလေဝိတ္တကမဝတ္ထုတွေကိုဆိုရကနာလွန်ကျူးပါလက်ကနဲ့မှားပါလက်ကနဲ့မှားမှန်းမသိတာဒီနေ့ပြောရင်တော့ဝိနည်းနားမလဲတာပေါ့အဲ့ဒါမျိုးကြလို့ရှင်လည်းပဲအမှားတွေလုံးမိတတ်တယ်ហើយដែលនាំឲ្យនេះមួយទៀតហ្នឹងគឺវិតិកម្មវត្ថុការប្រព្រឹត្តកន្លងទៅណាការប្រព្រឹត្តកន្លងដោយអត់ដឹងធម៌អត់ដឹងវិន័យអាហ្នឹងក៏ជាហេតុដែលនាំឲ្យនេះដែរឲ្យសិលរបស់យើងសៅហ្មងដែរកណាနောက်တစ်ခုတော့အိန္ဒြေမဆောင်စည်းတာပေါ့နော်ဒါတော့အားလုံးနဲ့ယဉ်ကျေးပြီးသားစကားလုံးဖြစ်မှာပါဟိုမျက်စိနာနာရှာကိုယ်စိတ်လေအဲ့မှဟိုပြောတော့မျက်စိကိုလည်းအလိုလိုက်တယ်နားလည်းအလိုလိုက်တယ်နှာခေါင်းလည်းအလိုလိုက်တယ်ရှာလည်းအလိုလိုက်တယ်ခန္ဓာကိုယ်လည်းအလိုလိုက်တယ်စိတ်လည်းအလိုလိုက်တယ်ဆိုလို့ရှိရင်အဲ့လိုပုဂ္ဂိုလ်မျိုးလည်းကိုယ်ကျန်တရားပြည့်စည်တယ်ហើយដែលអ្នកដែលនេះហ្នឹងគឺដោយសារទី1គឺដោយអត់បានសម្រួមនៅឥន្ទ្រីហ្នឹងគឺយើងដឹងហើយចំការទៅភ្នែករបស់យើងចង់មើលតែវត្ថុហ្នឹងមិនត្រូវមើលទេតែដោយសារតែចង់មើលហើយក៏បណ្ដោយចិត្តទៅមើលរបស់ដែលមិនគួរមើលក៏មើលអីជាដើមអញ្ចឹងទៅអាហ្នឹងគឺជាហេតុដែលនាំឲ្យសិលរបស់យើងហ្នឹងសៅហ្មងដែរနောက်ဆုံးတစ်ခုကဘာလဲဆိုတော့လေမိစ္ဆာဝတ္တတွေအများများတာကိုယ့်ရဲ့တဏိတာဘဝမှာကောင်းတဲ့အတွေ့တွေအများများနေရင်ပြဿနာမရှိပေမဲ့လို့မကောင်းတဲ့အတွေ့တွေအများများနေရင်အဲ့ဒါကိုယ့်ရဲ့ကိုယ်ကျန်တရားအတွက်အန္တရာယ်ရှိတယ်ហើយចុងក្រោយហ្នឹងគឺនេះតកតងរឿងមច្ឆាវិតកៈការដែលយើងគិតខុសណាបើយើងគិតតែជាគំនិតរបស់យើងគិតតែតកតងរឿងការល្អអាហ្នឹងក៏វាអត់មានជាបញ្ហាដែរសម្រាប់ការរស់នៅសម្រាប់គុណធម៌សម្រាប់សិលរបស់យើងបើយើងគិតទៅពួកមច្ឆាវិតកៈហើយអាហ្នឹងគឺចោលហើយសិលរបស់យើងគុណធម៌របស់យើងក៏វាចាក់ទៅតាមក៏វាធ្លាក់ទៅតាមនឹងដែរបើយើងគិតតែមច្ឆាវិតកៈរហូតអញ្ចឹងណាအဲ့တော့ကိုကျန်တရားကောင်းကျင်လို့ရှိရင်ဒါလေးသတိထားဖို့လိုတာပေါ့နော်နံပါတ်1ကကောင်းတဲ့သူတွေစီကကောင်းတဲ့အမှုချင်းတွေကောင်းတဲ့အတူတွေခိုးမယ်မကောင်းတဲ့သူတွေစီကမကောင်းတဲ့အမှုချင်းတွေမကောင်းတဲ့အတူတွေကိုမခိုးမိတာကောင်းတယ်နံပါတ်2ကမှားရင်ဝိတ္တကမဝတ္ထုတွေကိုဒါမှားရင်မှားမှန်းသိဖို့လိုတယ်ဝိနည်းနားလည်ဖို့လိုတယ်အပြစ်လို့ရင်ပြစ်လို့မှန်းသိဖို့လိုတယ်နံပါတ်3ကအင်္ဒြေမဆောင်စည်းတာအဲ့ဒီမဆောင်စည်းတဲ့ကိုကျန်တဲ့ပြည့်စည်နောက်ဆုံးတစ်ချက်ကမိစ္ဆာဝတ္တတွေများတာအဲ့ဒါဆိုရင်ကိုကျန်တရားပြည့်စည်တယ်ပေါ့နော်အဲ့တော့ကိုကျန်တရားကိုကောင်းအောင်ကြိုးစားမယ်ဆိုလို့ရှိရင်အဲ့ပုဂ္ဂိုလ်ကပူဇော်ထိုက်တဲ့သူအလိုလိုဖြစ်လိမ့်မယ်ហើយចុងក្រោយព្រះមហាថេរៈលោកសរុបសេចក្តីឲ្យមកវិញគឺបើយើងអត់ចង់ឲ្យគុណធម៌ឬក៏សិលរបស់យើងថប់ថយទៅទេអាហ្នឹងទី1យើងក៏បីខ្សែគប់នៅសប្បុរសមុននឹងយើងខ្សែគប់នៅមិត្តភ័ក្តិយើងក៏បីមើលថាមិត្តភ័ក្តិនោះជាអ្នកសប្បុរសឬក៏ជាអសប្បុរសតើជាអ្នកគោរពស្រឡាញ់សិលដែរឬក៏អត់ទេអញ្ចឹងទី1គឺការខ្សែគប់សប្បុរសយើងត្រូវការខ្សែគប់មិត្តហ្នឹងយើងក៏បីមើលកណាទី1គឺការខ្សែគប់មិត្តក៏បីមើលមិនមែនឲ្យតែនេះចេះតែខ្សែគប់ទេកណាហើយទី2គឺទី2ហ្នឹងគឺតកតងរឿងវិតកម្មការដែលយើងប្រព្រឹត្តកន្លងហ្នឹងអាហ្នឹងយើងក៏បីត្រូវធ្វើឲ្យដឹងកណាត្រូវដឹងថានេះជាខុសឬក៏ត្រូវក៏បីសិក្សាវិន័យឲ្យបានដឹងច្បាស់លាស់ល្អកណាហើយទី3ហ្នឹងតកតងរឿងការសម្រុំមន្ត្រីកណាហើយបើយើងអត់មានយើងខ្វះការសម្រុំមន្ត្រីហើយវិតករបស់យើងនៅវិតកៈរបស់យើងហ្នឹងក៏យើងគិតទៅតាមនឹងដែរយើងគិតអកុសលច្រើនក៏វាគិតអកុសលច្រើននេះជាដើមដែរហើយបើសិនបើយើងយើងខ្សែគប់នៅសប្បុរសហើយយើងដឹងធម៌ដឹងវិន័យហើយឥន្ទ្រីរបស់យើងសម្រួមបានល្អអញ្ចឹងបុគ្គលហ្នឹងជាអ្នកបរិបូរណ៍ដោយគុណធម៌ហើយកាលណាបើយើងបរិបូរណ៍ដោយគុណធម៌អញ្ចឹងយើងក៏បីជាអ្នកដែលគេគោរពបូជាហើយណាနောက်ဆုံးတစ်ခုက
ပညာဆိုတာနဲ့ပတ်သက်လို့ပေါ့နော်ဟိုပညာနဲ့ပတ်သက်လို့ဒီလိုလူသိများတာကတော့သုတ္တမယပညာဒါတော့ရှင်မတို့ဒီမှာစာသင်နေတာစာလိုက်နေရင်သုတ္တမယပညာဆိုတာနေ့စဉ်နဲ့အမျှတိုးတက်နေတာပဲအဲ့တော့သုတ္တမယပညာတိုးတက်လာခြင်းဒီလည်းပဲကိုယ့်ရင်တရားကိုအထောက်ပံ့ပြုအောင်လက်တွေချသုံးနိုင်တယ်ဆိုရင်အဲ့ဒီသုတ္တမယပညာကလည်းပဲတန်ဖိုးကြီးတဲ့ပညာတစ်ခုဖြစ်တယ် ហើយតកតងរឿងបញ្ញាក្នុងទីនេះហ្នឹងគឺលោកសុត្តមយបញ្ញាកណាសុត្តមយបញ្ញាហ្នឹងគុណចាស់គ្រប់ផងដឹងហើយតកតងនឹងការសិក្សារៀនសូត្រកាលណាបើយើងមានសុត្តមយបញ្ញាល្អវាជាគ្រឿងឧបត្ថម្ភឲ្យគុណធម៌របស់យើងនឹងរីកចម្រើនដែរកាលណាបើសុត្តមយបញ្ញារបស់យើងរីកចម្រើនទៅរឿយៗអញ្ចឹងការគុណធម៌របស់យើងនឹងក៏វារីកចម្រើនរឿយៗទៅតាមបញ្ញារបស់យើងនឹងដែរណា နောက်တစ်ခုကစိတ်ဓာမယပညာဟိုစိတ်ဓာမယပညာကြတော့ဒီကိုလေ့လာထားတဲ့ကျမ်းစာတွေကိုသမီးသုံးသပ်နိုင်စွမ်းရှိတာအဲ့ဒီချသုံးနိုင်အောင်နိလန်းရှာတာဒါတွေအကုန်လုံးလည်းစိတ်ဓာမယပညာလို့ပြောလို့ရတာပေါ့ ហើយមួយទៀតហ្នឹងគឺចិន្តាមយបញ្ញាណាចិន្តាមយបញ្ញាហ្នឹងគឺបានដល់បញ្ញាដែលយើងអាចគិតនៅអាចពិចារណាត្រេះរិះនៅមេរៀនឬក៏នៅបញ្ញាដែលយើងបានស្លាប់បានឮបានស្ដាប់ហ្នឹងអាហ្នឹងបញ្ញាហ្នឹងគឺជាបញ្ញាដែលអាចនាំឲ្យយើងត្រេះរិះបានកណាចិន្តាមយបញ្ញាហ្នឹងគឺជាបញ្ញាដែលអាចគិតត្រេះរិះនៅមេរៀនដែលយើងបានរៀនសិក្សារៀនសូត្រអីមកជាដើមហ្នឹងណា နောက်ဆုံးဘာဝနာမယပညာဆိုတော့လက်တွေ့ကျင့်သုံးလို့ကမ္မထာနဲ့အားထုတ်လို့ရလာတဲ့ပညာမျိုးကိုဆိုလိုတာလေနော်သူကြတော့သမထတွေအားထုတ်လို့မရအောင်ဇန်နေရလာမယ်ဝိပဿနာတွေအားထုတ်လို့မညာဖွညာတွေရမယ်ဒါတော့အကောင်းဆုံးပညာပေါ့ ហើយចុងក្រោយបញ្ញាចុងក្រោយហ្នឹងកណាស្រោតអត់ទាន់ដែរហើយចង់និយាយថាបញ្ញាចុងក្រោយហ្នឹងគឺដល់បញ្ញាបានដល់បញ្ញាដែលអាចនឹងប្រតិបត្តិភាវនាសមថភាវនាបានរហូតដល់យើងសម្រេចទៅជាមគ្គផលអីនោះណាជាបញ្ញាដែលអាចញ៉ាំងឲ្យយើងសម្រេចនៅមគ្គផលបានកណាបញ្ញាចុងក្រោយ အဲ့တော့ဒီလိုအားလုံးကသာသနာဝန်ထမ်းတွေဖြစ်တဲ့အတွက်ပေါ့နော်ဘာလို့မလဲဆိုတော့ဒုတိယတစ်ခုဖြစ်တဲ့တိလောဘပညာဝမစ္ဆောတဗ္ဗလောကေဘူစီတောဆိုတာကိုထည့်စဉ်းစားဖို့လိုတာပေါ့ ហើយសម្រាប់យើងជាអ្នកសមណៈដែលជាអ្នកត្រត្រង់នៅព្រះសាសនានឹងយើងក៏បីកាត់នៅគាថាអំបញ្ញមិញដែលលោកបានឲ្យហើយហ្នឹងយើងក៏បីកាត់ត្រេះរិះដែរកណា အဲ့တော့သီလကိုလည်းပို့ပြီးတော့မြင်မအောင်ကြိုးစားဖို့လိုတယ်အလားတူပဲကိုယ်ပညာကိုလည်းပဲပို့ပြီးတော့မြင်မအောင်ကြိုးစားနေဖို့လိုတယ်အဲ့ဒါဆိုလို့ရှိရင်ရှင်ပြတို့အားလုံးကတန်ဖိုးရှိတဲ့သူတွေဖြစ်မှာပေါ့နော်အဲ့တော့အနာဂတ်ကမ္ဘောဒီးယားမှာလည်းပဲအားကိုးလောက်တဲ့အားထားလောက်တဲ့သာသနာ့ပုဂ္ဂိုလ်တွေဖြစ်လာကြမှာပေါ့ កណាហើយបើកាលណាបើយើងមានសិលល្អមានបញ្ញាល្អហើយហ្នឹងយើងនឹងខ្លាយទៅជាយើងទាំងអស់គ្នានឹងខ្លាយទៅជាបុគ្គលដែលមានតម្លៃកណានៅក្នុងសាសនាក្នុងពេលបច្ចុប្បន្នផងក្នុងពេលអនាគតផងយើងនឹងខ្លាយទៅជាបុគ្គលដ៏មានតម្លៃនៅក្នុងពុទ្ធសាសនាហ្នឹងកណា အဲ့တော့သာသနာအတွက်ပုံပြီးမြင်မာတဲ့ဘဝကိုရအောင်တည်ဆောက်နိုင်တဲ့ဒီတော့သာသနာကိုလက်ဆင့်ကမ်းပြီးတော့တန်းဆောင်နိုင်တဲ့သာသနာဝန်ထမ်းတွေဖြစ်ကြပါစေလို့အာသီတပြုရင်းနဲ့ဒီကုန်းကပတ်ဆုံးသက်လိုက်ပါတည်း សាធុសាធុសាធុហើយចុងក្រោយជាចុងក្រោយព្រះមហាថេរៈលោកជូនពរដល់យើងបកណាទាំងអស់គ្នាហ្នឹងសូមឲ្យខ្លាយទៅជាអ្នកណាអាចត្រត្រង់នៅសាសនារហូតដល់អស់ពាន់ឆ្នាំជាដើមកណាហើយសូមការញាតផងដោយសារសាប្រសើរបានខ្លាយជាងនោះក៏ខ្លាញ់ខ្លះអាចខុសខាតជាដើមកណាបាទទៅលោក សូមការពិសោធន៍តាំងចិត្តកម្មាទូលមហាថេរៈគ្រប់អង្គមហាថេរេបមាដេណាវរតយេនកតੰសបាំងអបរាធੰកមដ្ឋណោភន្តេមហាថេរេបមាដេណាវរតយេនកតੰសបាំងអបរាធੰកមដ្ឋណោភន្តេមហាថេរេបមាដេណាវរតយេនកតੰស
สัพพังอปาราทังขมัทโนพันเต สพพิติโยวิวัจจันตุโสโกโรโกวินัสตุมาติภวันตันตรายสุขีริกายุโกภวะอภิวารณสิลิสานิจังหุตาปัจจายโนจัตตารโอธรรมวัฏันติอายุวโนสุขัมพลัง สาธุสาธุสาธุ ဆရာတော်အနာယူဖို့កត់កន្លែងលោកគ្រូဆရာတော်ចាំហ្នឹងហើយចាំសាមណេរសីហាយកខ្លះចាំមិនលោកតែបីជើងឋានៈបីជើងសន្តាធិរៈយកមកខាងនេះស្រាដល់កណ្ដាលនេះហើយនេះឯណាលោកតាមុងហេងមកដែរមុងហេងបានទៅដែរគាត់អស់ទៀតណាណែសាធុសាធុសាធុគេគាត់សិនលោកដោះទុកសានហើយចាំសម្រាប់ហើយបានលោកចង់មុនអីទៅទៀតចាំទៅតាមសីហាបានទៅតាមងហេងមានមកដែរហ៎ไปเจอมหาเถระอนาการ